បាទសួស្តីបងប្អូន VGA មកតាក់ទើមចូល stock បាទស៊េរី MSI RTX 30 Ventus 3X 8G បាទនេះបងប្អូនចង់ upgrade អីពី VGA តូចមកត្រូវបាទព្រោះ VGA Nvidia ក៏តូចចិត្តបាទគឺប្រើការងារផ្សេងផ្សេងៗគឺខ្លាំងល្អមែនតើបាទអញ្ចឹងឥឡូវឲ្យបងប្អូនមើលមកជុំបាទ OK ហើយខាងមុខខាងលើបាទកាតនៅស្អាតទេបាទនេះលេខកូដវាបាទនេះ focus តិចអត់ focus ទេនេះបាទ37 Ventus 3X OC បាទ OK ជើងកាតអីនៅស្អាតបាទសាច់ដែកអីបាទនេះអូយហើយខាងមុខអីនេះOK អញ្ចឹងមានតែមួយគ្រាប់ហ្នឹងទេបងប្អូនមានបំណងចង់វាយដូរអីក៏បានដែរវាយដូរខ្ញុំទទួលវាយដូរទាំងអស់ជាមួយកាត ស៊េរី Nvidia បាទអឺ ស៊េរី 2G 3G 4G 5G 6G ក្តីបាទអញ្ចឹងបងប្អូនចង់ upgrade អីអាចចា inbox មកបាទហើយជំរឿខ្ញុំតេស្តអាកដៅជូនបងប្អូនបន្តិចបាទអាកដៅវាមិនមែន OK បាទឥឡូវដាក់ run test ជូនបងប្អូនបន្តិចបាទនេះកាតហ្នឹងគឺ37 MSI Ventus 3X Fan បាទ OK កង្ហាលអីគឺថាដើរធម្មតាបាទ run test នេះគឺ smooth ល្អទេOK ហើយកដៅជារួមមក run test 7នាទីបាទអញ្ចឹងកដៅខ្ទង់69អីទេ68 69អញ្ចឹងប៉ុណ្ណឹងគឺតិចល្អមែនតើអញ្ចឹងបងប្អូនត្រូវការអាច inbox មកបាទមានតែមួយគ្រាប់ហ្នឹងទេបាទ MSI RTX 30 Ventus 3X Fan បាទ OK អរគុណហើយចុងក្រោយកុំភ្លេច follow page ម្នាក់មួយផងបាទ។